អផ្សុកដឹងទៅណាអផ្សុកនឹងធ្វើអីថ្ងៃនេះខ្ញុំគឹមឈីនឹងនាំអ្នកនរគ្នាមករៀន DIY អាវយឺតធំធំម្លងបែបនេះណាឲ្យទៅជារ៉ូបរឹបរាងស្អាតបែបនេះវិញអញ្ចឹងណាគេដែលមានអាវយឺតធំធំចាស់ចាស់អីកុំតបោះចោលឲ្យសោះអាចសាកមករៀន DIY ជាមួយខ្ញុំសិនបានខេងឡបានសល់លុយខ្លះសម្ភារៈដែលយើងត្រូវប្រើប្រាស់រួមមានកន្ត្រៃកញ្ជៀបខ្មៅអាវ crop top អាវយឺតធំរលុងបែបនេះអញ្ចឹងជាដំបូងយើងយកអាវយឺតធំយើងមកនេះយើងដាក់លាតលើតុបែបនេះបន្ទាប់មកយើងយកអាវ crop top ខ្លីយើងនេះដាក់ពីលើអញ្ចឹងបន្ទាប់មកគឺយើងចាប់ផ្ដើមយកកន្ត្រៃយើងនេះហើយយើងមើលកាត់ពីត្រឹមនេះពីចុងនេះយើងកាត់ដល់ចុងនេះតបមកយើងកាត់មួយចំហៀងទៀតម្ដងកណាត់ដែលយើងនៅសល់នេះកាត់ដើម្បីធ្វើជាខ្សែចងរូបរបស់យើងបានមួយខ្សែហើយតែយើងត្រូវកាត់បានឲ្យបានពីរខ្សែកាត់មួយខ្សែទៀតសិនហើយបន្ទាប់មកយើងចាប់ផ្ដើមចោះរុនពេលអ្នកនរគ្នាចោះរុនមិនចោះញឹកគ្នាពេកទេយើងចោះទុកចន្លោះប្រហែលជាមួយថ្នាំងដៃចាំយើងកាត់មួយរុនក៏បានដែរ OK ពេលនេះខ្ញុំបានកាត់ចន្លោះចន្លោះដែលយើងត្រូវដោតនេះហើយហើយអ្នកនរគ្នាអាចមើលបាននេះកាត់ចន្លោះចន្លោះថ្នាំងដៃដូចខ្ញុំនិយាយមុនហ្នឹងមកហើយបន្ទាប់មកយើងយកខ្សែពីរនេះដែលយើងកាត់ហើយនោះមកនេះយើងដោតចូលចេះមកហើយបន្ទាប់មកយើងយកនេះដោតចូលខាងក្នុងចេះមកដោតហើយយើងទាញមើលឲ្យស្មើគ្នាបន្ទាប់មកយើងធ្វើការខ្វែងបែបនេះហើយយើងដោតអានេះពីលើមួយហើយនេះយើងដោតចូលរុនខាងនេះនេះយើងបានមកមួយឯងវាចេញជារូបរាងខ្វែងបែបនេះហើយបន្ទាប់មកយើងធ្វើការដោតបន្តបន្តទៀតមកពេលនេះខ្ញុំដោតហើយហើយអញ្ចឹងគៀបខ្មៅនេះយើងដកចេញទៅពេលនេះយើងធ្វើការចងទៅ OK ពេលនេះខ្ញុំចងហើយហើយកៅនេះគឺបានធ្វើហើយហើយអញ្ចឹងខ្ញុំនឹងឡឲ្យអ្នកទាំងអស់គ្នាមើលតើអ្នកនរគ្នាគិតយ៉ាងម៉េចដែរពេលដែលខ្ញុំច្នៃអាវយឺតធំធំទៅជារ៉ូបរឹបរាងស្អាតបែបនេះអញ្ចឹងអ្នកនរគ្នាបើសិនជាអផ្សុកកុំភ្លេចមើលកម្មវិធីអផ្សុកផងណាជួបជាមួយខ្ញុំគឹមឈីនៅវីដេអូក្រោយ bye bye.